បាទជម្រាបសួរបងប្អូនគ្នាសម្រាប់បងមកអត់ទាន់ចេះភ្ជាប់ឈ្មោះវាគេហៅថា liquid level controller ប៉ុន្តែខ្ញុំហៅថា sensor ពងបាទ sensor ពងគឺស្រួលហៅប៉ុន្តែឈ្មោះវាគឺ liquid controller នេះបាទ level controller អញ្ចឹងកន្លែងនេះតម្លៃអូមតម្លៃអូមហ្នឹងគឺយើងស្រេចពី sensor មួយទៅ sensor មួយនេះនេះពី sensor មួយទៅ sensor មួយដើម្បីឲ្យវាចាប់ណាបាទខាងលើហ្នឹងហើយខាងលើនេះគឺវាមានជើង4បាទកដាក់មាន B L U និង A2 A2 ជាជើង bobine មើលខាងនេះមកឃើញសមារបស់វាគេថា A1 A2 ជាជើង bobine 220 V អញ្ចឹងយើងចូលមក A1 បាទនេះ A2 ហើយនេះ A1 ភ្លើង220 V នៅមួយហ្វាមួយគឺដំណើរការហើយនៅខាងបន្ទាប់នេះវាមានជើង3ទៀតជើងលេខ15ជាជើង COM បោះឲ្យជើងលេខ16ជាជើង NC ហើយបោះលេខ18ជាជើង NO នេះបាទអានេះអឺចូលហ្វានេះជាជើង COM ចំណែកនេះជើង NC អានេះជើង NO NC NO ហ្នឹងមានន័យថាចែនៅពេលដែលធម្មតាវាអត់ទឹកវាចាប់អត់បានបែបនេះណាចាប់អត់បានបែបហ្នឹងគឺវាភ្ជាប់ពី COM ទៅជើងជើង NC ដើម្បីឲ្យដំណើរការបើសិនជាបងប្អូនត្រូវការទឹកអស់បូមគឺយើងយកជើងលេខ16ហើយបើសិនជាត្រូវការទឹកពេញបូមគឺយើងយកជើងលេខ18នេះបាទហើយខាងលើជាជើងនេះទេអានេះជាជើង sensor BLU នេះជាជើង sensor ដែលយើងចាប់បាននេះហើយ sensor របស់វាគឺយើងអាចតបានធម្មតាណាយើងមូលនេះមកនេះយើងតបានយើងដកអាចរនេះចេញបន្តិចមកយើងចាប់ភ្លើងចាប់ខ្សែចូលទៅនឹងទៅឲ្យតចូលមកខ្សែរបស់វាវាបញ្ជាក់ថាយើងអាចតបានចម្ងាយ2000ម៉ែត្របាទ2000ម៉ែត្រមិនមិន200ទេគឺ2000ម៉ែត្រអញ្ចឹងតើតើមើលការភ្ជាប់មានប៉ុណ្ណេះបងមកឲ្យមើលការភ្ជាប់បានទី1គឺយើងនៅខាងក្រោមគឺយើងបញ្ចូលហ្វាហ្វាពីប្រភពហើយខ្ញុំប៉ងពីហ្វានឹងមួយចូលជើងលេខ15នេះជាជើង COM ហើយខ្ញុំយកជាជើងលេខ16ជាជើង NC បាទព្រោះដោយសារខ្ញុំត្រូវការអស់ទឹកឲ្យវាបូមដល់ពេលទឹកពេញឲ្យវាដាច់អញ្ចឹងយកជើង NC យកមកចូល A1 របស់ contactor នេះបាទ A1 របស់ contactor ចំណែកនៅខាងលើគឺយើងត sensor ទាំង3យើងចូលទៅនេះបាទ sensor ទាំង3ហ្នឹងទៅហើយកន្លែង A2 គឺខ្ញុំបញ្ចូល node នេះ node របស់វាហើយ node មួយខ្សែខ្ញុំប៉ងចូល contactor កុំឲ្យខាតខ្សែជឿនជាទូទៅយើងប៉ងបែបនេះបានណាបាទឥឡូវយើងមកធ្វើការតេស្តទាំងអស់គ្នាហើយខ្ញុំបញ្ជាក់មួយទៀតតើតមួយជើងមកវាត្រូវបានតែ5អាំពែទេបាទជើងនេះបានតែ5អាំពែទេបញ្ជាក់ឲ្យដូចគ្នានេះ225អាំពែឥឡូវយើងមកធ្វើការដោតព្រីតេស្តទាំងអស់គ្នាឥឡូវខ្ញុំដោតព្រីហើយហើយយើងសាកបើក disjoncteur មកបាទយើងបើក disjoncteur មកឃើញថា contactor របស់យើងដើរតែម្ដងព្រោះសារតែនេះវាចាប់ទឹកអត់បានណាវាចាប់តែឡែងអ៊ុំអត់បានអ៊ុំមកលើនេះយើងស្រេហ្នឹងវាចាប់អត់បានគឺវាដំណើរការហើយតើតងមកខ្សែ sensor នេះវាអត់មានភ្លើងទេកុំបារម្ភអីវាអត់មានភ្លើងទេខ្ញុំសាកដាក់ក្នុងទឹកហើយយកអ៊ុំម៉ែត្រអឺវាស់សាកយកបិចភ្លើងតែអស់ហើយអត់មានភ្លើងទេក្នុងទឹកណាឥឡូវយើងបើសិននេះយើងតម្លាក់ចូលអាវែងជាងគេខ្ញុំតគឺជានៅបាតអាងនេះអាវែងជាងគេវានៅបាតអាងអញ្ចឹងយើងដាក់មួយមកអក្សរ B អក្សរ B នៅបាតអាងអញ្ចឹងអានេះអក្សរ L អក្សរ L វានៅកណ្ដាលអាងឬក៏នៅលើពីបាតអាងបន្តិចយើងដាក់ចូលមកនៅពេលទឹកបូមចូលពេញចន្លោះហ្នឹងណាវាអត់តដាច់ទេបាទវាអត់តឈប់បូមទេតតែបូមពេញអាងមកយើងនេះបាទឃើញបូមពេញអាងបានវាដាច់ហើយនៅពេលដែលទឹកស្រកអស់អាសេផុតពីអា sensor ខាងលើហ្នឹងណាក៏វាអត់តបឺដែរតតែស្រកផុតអាកដាលនេះមួយទៀតនេះបាទស្រកផុតអាកដាលហ្នឹងបានបូមអញ្ចឹងអាកដាលនេះដើរតួសំខាន់បាទសំខាន់សម្រាប់បោះ level ទឹកយើងខាងក្នុងអាងណាបាទនេះវាស្រួលទៅនឹងដែរបាទហើយវាអត់ដំណើរការឲ្យភ្លឹបផ្លាក់ទេនេះឃើញទេតតែដាច់ឯជាក់លាក់បាទវាវាល្អកន្លែងនេះបាទឃើញនេះជាលោកមិនក៏ដាច់ដែរវាដើរវិញតតែតតែដាច់អានេះទៀតនេះបណ្ដើទៀតណាបាទមួយយ៉ាងដែរអញ្ចឹងមួយ set នេះតម្លៃ19ដុល្លារបាទ19ដុល្លារយើងបានទាំង controller បានទាំង sensor នេះទៅតែម្ដងមួយឈុតរបស់វាមាន sensor 3ហើយនិងក្បាល controller នេះមួយសម្រាប់បងបងដែលត្រូវការអាចទាក់ទងខ្ញុំបានណាបាទលេខនៅក្នុង description របស់យើងណាបាទអរគុណច្រើនបងប្អូនគ្នាសម្រាប់ការមើលវីដេអូនេះរហូតដល់ចប់បើសិនជាបងបងត្រូវការវីដេអូមួយណាអាច comment ក្រោមបានណាខ្ញុំនឹងព្យាយាមចែករំលែកជូនបាទអរគុណច្រើនបងប្អូនគ្នា។